ហើយនៅតែបន្តធ្វើសកម្មភាពវាយប្រហារឈ្លានពានមកលើដែនអធិបតេយ្យកម្ពុជានៅយុទ្ធភូមិភាគទី4ក្នុងភូមិសាស្ត្រអូកូនតឹងឃុំស្រែនុយស្រុកវ៉ារិនខេត្តសៀមរាបនិងភូមិសាស្ត្រឃុំស្រអែមស្រុកជាំខ្សាន្តខេត្តព្រះវិហារនៅថ្ងៃទី22ធ្នូឆ្នាំ2025នៅម៉ោង 16:18 នាទីយោធាថៃបានប្រើប្រាស់យន្តហោះចម្បាំង F-16 ទម្លាក់គ្រាប់បែកចូលជ្រៅក្នុងដែនអធិបតេយ្យកម្ពុជាក្នុងភូមិសាស្ត្រអូកូនតឹងឃុំស្រែនុយស្រុកវ៉ារិនខេត្តសៀមរាបនៅវេលាម៉ោង 17:10 នាទីយោធាថៃបានប្រើប្រាស់យន្តហោះចម្បាំង F-16 ទម្លាក់គ្រាប់បែកចូលក្នុងភូមិសាស្ត្រឃុំសាអែមស្រុកជាំខ្សាន្តខេត្តព្រះវិហារកងកម្លាំងកម្ពុជាបាននៅបន្តតាមដានយ៉ាងយកចិត្តទុកដាក់និងឈរជើងយ៉ាងរឹងមាំស្វាហាប់មោះមុតនិងនៅតែប្រុងប្រយ័ត្នខ្ពស់ជានិច្ចក្នុងការបំពេញតួនាទីភារកិច្ចរបស់ខ្លួនដើម្បីការពារបូរណភាពទឹកដីរបស់កម្ពុជានិងសេចក្តីថ្លៃថ្នូររបស់យើងដោយអង់អាចក្លាហានដោយមិនងាករាយជាដាច់ខាតទោះក្នុងតម្លៃណាក៏ដោយ